ចាហើយមានក្រុមផងគេណោះចាក្រុមធំហ៎ខ្ញុំទៅរៀន10ថ្ងៃយកបាត់ថាដំបងជួយទៅចាទៅរៀនគ្នាចាមានដល់បាត់ទេអញ្ចឹងទេដល់បាត់ហ្នឹងចាប៉ុន្តែដល់ពេលអប្សរាខ្ញុំស្ដាប់ទៅជើងខុសខ្ញុំយកមកកែចាធម្មតាគ្នាគាត់ស្ដាប់យកអត់បានអឺបានការណែនាំពីបុយលពីគ្រូណាគឺជាថ្ងៃនេះបងសប្បាយអើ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 មិនចឹងទេថ្ងៃនេះបងសប្បាយអើអងអើងអើយណាគ្នាយកទៅចឹងយ៉ាគ្នាដល់ស្ដាប់វាជ្រៀងថ្ងៃនេះបងសប្បាយអើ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 គ្នាវាចឹងមកយើងកែបបអរិយអត់យូរខ្ញុំកែបានដល់3 4 5ខែស្ដាប់ទៅខ្ញុំអរិយខ្ញុំប្រឡែងអត់តក់ជួយទេស្ដាប់ទៅអរិយនេះស្ទើរនេះប្រាប់ទៀតដល់ថ្ងៃចិត្តខ្ញុំចិត្តមកហើយស្អែកមកដាក់លើទៅដាក់ទៅអរិយល្អបាន 80% ដែរណាបាន 80% ចាហាបត់ដែលខ្ញុំពងៀនណាបត់អឺអងអើយកាលឡាយងអឺអងងងអីកាលน้องเรื่องรัตนังเอ้ยเทวันนังเอ้ยปั้นสุวะกิอะไรอยู่บ่าเอ๊ะจังอ่ะจ้าหลายมือบ่าคือเด้แม่นี่นะต่อว่ายุงอืมบ่ยุงนี่สบายมันดอกอดไอ้ญมตะสาพี่ญมจําสดับทําให้ไอ้ดําสดับประธานมาเด้อดอกอดไอ้นี่ครูบ้านนะអរយ៉ាងបានខ្ញុំអោយើងយើងបង្រៀនគេបានជោគជ័យយើងអោដល់សោះសិលវិធីដែលយើងបង្រៀនពយលវាបើយើងចិត្តតែជឿឲ្យវាតាមងារចាប់បានទេខ្ញុំថាមងារចឹងហ្នឹងចាំបុរាណថាខ្ញុំថាឲ្យខំអត់មានទេងាប់ដល់គ្រូអត់ទៅអស់ហើយណាអត់មានអ្នកណាយកបានទេថ្ងៃមុននោះកូនមួយនោះចូលសាលាចូលអឺចូលបុគ្គលិកម្ដាយដល់ខ្ញុំជឿបាត់សលេងអស់លីងបាត់ហ្មងសលេងវាខ្សោយយកនិយាយព្រះពួនណាបាត់បាត់ហ្មងសលេងហើយយំសលេងខ្ញុំស្អកបើសិនកម្មខ្ញុំអត់ស្អកខ្ញុំជួយកាត់ពីក្មេងចិត្តសកលសកលវាមិនស្រេចនឹងចាំឆាយាមនេះឯងឮពេញមកចាំយកឆាយាបាញ់មីក្រូហ៎សំលេងខ្លាំងណាដល់ឥឡូវយើងចាស់កាន់តែខ្សោយចាសំលេងយើងកម្លាំងយើងកាន់តែខ្សោយចានឹងបានប្រហែលឆ្នាំទៀតចឹងបានខំបង្រៀនវាហ្នឹងហើយវាខំយកបាត់លបំខ្ញុំបង្រៀនបានច្រើនតែបំទេវេតនូរំភូមិនារីដែលដាក់អំសំដាក់តតដែរសារឡើងវិញខ្ញុំនេះចាគ្រូទិញដឹងទៅធ្វើឲ្យទៀតឡាយកូនសើមិនចេះណាគ្រូខ្ញុំមកតែបង្រៀនបបត់ឲ្យគាត់ដល់បត់ទេណាអូនណាអត់ឲ្យយកគេចឹងចាខ្ញុំឆ្ងល់មិនមានកំណត់អីខ្ញុំអត់យល់ខ្ញុំធំៗចឹងគេអត់អស់ទេអញ្ចឹងខ្លាចយើងផ្កាប់ឆ្នាំមកវិញកាប់ពលខ្សែខ្លាប់យកសក់មកវិញណាមែនមែននិយាយថាមែនតែខ្ញុំថាអញ្ចឹងណាតែសក់ទីវតាលោកមើលខ្ញុំឃើញខ្ញុំគិតទេចាទៀតតោះព្រិចបាល់សង្ស័យចោលមកដល់ទៅមើលតោះសាក់ទៅហេវេសៃយ៉ាសួរអាអាមអាមណាតិចអ
យកណាហ្នឹងណាអទេវបុត្រណាចាប់មរបានគិតដល់ពីអឺឥឡូវជាអប្សរាគ្រូខ្ញុំពងារអប្សរាអីចាំមើលភ្លេចបាត់សង្ស័យមើលតោកមកមើលដាក់មើលដើមឈឹងមើលឥឡូវចាំមើលស្ដាប់វាម្ដងខាត់ពងារអស់ហើយបាត់រឿងអប្សរាហ្នឹងពងារដល់បាត់ប្រហែលហើយទៅបាត់តខោចេះចេះប្រហែលចាស់ឡាយចាណគ្រូខ្ញុំចេះចេះអត់មានចេះទៅទីទេចាស់ចេះជាងក្រៅដែរព្រោះអីការនៅការនៅហាត់នៅសមាគមហ្នឹងអ្នកគ្រូគាត់ទៅបរៀនគាត់បរៀនចម្រៀងបុរាណខ្លះហើយមហោរីខ្លះអាពេលស្ពេចតាជាងប្លែកវិជ្ជាខ្ញុំគាត់ខ ôi អស់ស្រួលខ្ញុំហើយពេលនិយាយពីសមាគមសមាគមអីសមាគមសិល្បៈអប្សរាអូចាចាមេកឡានអូអប្សរានៅមុខនេះយានដាក់ប្រដាស់ឡើងទៅស្អីហ្នឹងទៅដាក់តាមកតាខ្លួននេះគ្រូអស្ចារ្យឯអ្នកគ្រូស្គាល់បាត់ប្រហែលហើយចាបាត់ហ្នឹងស្គាល់ប្រហែលហើយខ្ញុំមានឯកសារបងមានឯកសារចាតាមសំរួលផងចាពេលឡើងបាត់បាត់ទាំងអស់ហ្នឹងចាស្គាល់តាមវិញចាចាថ្ងៃយានីអូនសប្បាយអើងអើងថ្ងៃយានីអូនសប្បាយសិលីហួចានអបាត់អញ្ចឹងអឺចឹងមែនអត់ស្អាងមែនយកមកគ្រូអស់លីងបន្តទៀតថ្ងៃអីយ៉ានេះអូធូរម៉េចសែនឯងហួចឥឡូវហ៎ថ្ងៃអីយ៉ានេះអូនសប្បាយអានអើយថ្ងៃអីយ៉ាអ
ួយឯងអើអើងើយឃើញជាតិណាគេលេងគ្រូលេងចាំមើលត្រូវអត់តាមានពីរដងហ្មងចាំម្ដងហ្នឹងណាកាប់មិនស្រីរួយមិនស្រីលេងរួយនេះវាខុនណាស្គមបាក់មិនស្រីគួបានណាទៅដូរតងហ៎ថ្ងៃយានីអូនសបាយថ្ងៃយានីអត់អង្គឡាញនឹងខោឈៀងតើអូយអានូចាំថ្ងៃយានេះអូសបាយអើតុកណាត់ខុនអើថ្ងៃយានេះអូសបាយអើមិនសួនឆ្មើយ៉ាងណាយល់ទេណាឡើយយកយកបាត់ជីណារឿបាត់ហ្នឹងបាត់ដើមឈើមិនហ្នឹងណាចាយកបាត់ជីណារឿដល់សួននោះល្អដល់ល្អសួនណានួនណាល្អញ៉ាំថាទៅអស់អវិញមកមែនសួនណានួនណាល្អយកយ៉ាងណាហើយណាមិញនួនណាឡងអើអងអើយនោមភីលីងអើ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 យគូវគៀងអើយគូវគៀងតនសួនអើយគូវគៀងតតសួនអើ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 
តើពីលៀងតើតើពីលៀងមកអើយពីលៀងណាបែកអបកាណាអើងអើយផ្អើយយ៉ាមកមកน้องสู้นะจ๊ะบ้ามันมันคล้ายยังเว้ยน่ะใบเพลียอยู่ตัวบ่ยินได้นะจ๊ะบ้าน้อยๆๆนะอันนั้นยังชื่อจ๊ะบ้าดักยังมีอดรู้จ้าให้ดาราเรียนยังเรียนจังเรียนชรีงจังเป็นนั้นซ้อมหมู่เพลงเนี่ยการญาณนูเพลียยังน้องเสียมีสูล่ะจ้าจ้าเรียนจังเท่าเอาไปเสียงยังกุ้ยโขยสดับนะเขาจับมาแผ่วิไวแม่นจังเอ้อันนี้เพิ่นเอ้ยอันนี้เพิ่นเงยแม่นเพิ่นเอ้ยๆๆๆจังเอ้ยท่านธรรมดานี่มีสัตว์เกเรียนจังเรียนเกหัดหมุนเพลงเด้อก็ชมวยครูเนี่ยครูเรียนเชียงแม่นน้าอ้นในในศาลาจ้าในศาลาก็อันนั้นบังไลก็นั่นน่ะประตูบังเรียนเรียนคําก็เกเชิญโยมจังจังเรียนมหาวิทยาลัยจ้าเกอดกึดบ่ละขาวนี่เกยอมจ้าเกอดโยมเกនឹងយ៉ាងគេកាន់យល់ខ្ញុំខ្ញុំអត់យល់ថាគេគិតតែមហោរីតែបុរាណអត់មានគិតបុរាណអត់គិតចាដល់ពេលអញ្ចឹងយកតែគុំមហោរីទៅពងៀនអញ្ចឹងមានបានឆ្នាំមានអ្នកណាបានមកជាបុរាណបានមួយអត់វាអត់មានគលិកលក្ខសក្តឲ្យធ្ងន់ណាហើយសំឡេងសិតចាញ់មកសេរីសស្រាអញ្ចឹងសំឡេងស្រាអញ្ចឹងតែតរយើងងប់គលិកលក្ខនឹងពងៀនវាអត់បានចេះសក្តឲ្យធ្ងន់ណាហើយអើយมองสุจบอันไหนสมองในชายในสมองแต่ในสุดับวิจิตรลองส่งไม่มีกลามันยังในสุดับต้องดักละเข้าบ้านเสียเลยเสียในเสียแต่คอมเทียบคอมเทียบในบ้านเล่นในบ้านคอมปรังอะคอมปรังเขาลุ้นเสียบ้านอะแล้วก็เสียในหัวสโกมยังมีกำลังนะคอมพักคอมหกลังวิ่งแล้วขนมันไงแล้วสโกมมันจ้าในทารีกตัวไอ้ตลอดวิชื่อเอาดาวุ้ยให้ดาวกาให้ใส่ให้เลยก็ต่อไปเชียร์ไอ้นี่ขย่มอ่ะตอนกัดเรื่องนั้นเหมือนแต่นี่ขย่มจังเรียนปีเนี่ยครูต่อเตี้ยจ้าต่อเตี้ยในจังเรียนนั่งเรียนไอ้เรียนบัตรโบราณจังเรียนบัตรโบราณปีกวาดนำใบโยอื่นโยไอ้นั่งเตอร์ไปเรียนคุยขึ้นต่อเตี้ยจ้าในจังไปเรียนนั่งไม่สบายกุ้งเซ็งใช่จ้าไอ้ชิมช้อนแล้วนึกสลากแกปงเงินบัตรโบราณจังเนาะปงเงินแต่ที่ปงเงินดำเฮาที่จะโบราณเคยนานเคยหลายนึกเคยมาพีบปงเงินนั่นนะนึกโยมาตอนเผอกาบ้านไหมจ๊ะดูไหมที่ยังมาโยได้ไอ้สุดเพิ่งแม่ครูนึงบ้านพินามาខ្ញុំមិនខ្ញុំស្រងខ្ញុំស្រងនៅគាត់មិនចេះខ្ញុំចិត្តស្រងស្រងស្រងខ្ញុំយកគុំមកទៅសេដៃទៅខ្ញុំទៅសេដៃចាចាឡាបងចេះបាត់មួយកាត់ខ្លួនឯងចាចាកាត់គ្រូឲ្យមកបាត់ខ្ញុំចេះកាត់គ្រូឲ្យមកបាត់ចេះកាត់សំណាសំចាសំសំមកបាត់ប៉ុណ្ណឹងហ្នឹងហ្នឹងហើយ
ខ្ញុំអរគុណសិស្សអស់ខ្ញុំអរជួយទាំងអស់យកតឲ្យខំយកទាំងអស់ហើយការរបស់ហ៊ានជាមួយអ្នកធាយចាគាត់ឲ្យបាត់គាត់ឲ្យកាត់បាត់គាត់ឲ្យយកកាពីគាត់មកកាត់ចន្លងអត់អត់ចាអត់ទេយើងចេះបបាត់ចាយើងកាត់ទៅចាឲ្យអស់កាត់មិនឲ្យទាំងអស់ហើយអត់ទេកាលណាចេញមកថាជារបំរៀមអស់បានជារឿងរៀមកេអញ្ចឹងក៏យកផ្ទះរៀមកេបង្រៀនគេទៅរៀមកេហ្នឹងទេចាអូចាចាហ្នឹងណាมันอาตังจ้ะแต่บ่เปนาได้ถ้าพอสู้จังจังสู้มาๆอันนี้บอดเออญาญาะมันยังพลึกจ้ะถือกระบาลก็จ้ะดังนี้ก็นึกไปถ้าก็นึกคืนก็บ่เรียนยิงมาวาชอบแต่กันได้ก็อดสู้ก็อดอันพลึกได้ชอบบาดจังจ้ะก็มันอยู่ญาญจังญานึกคืนถ้าบ่ซั่นสิมีกำหนดจังอ๋อให้อ๋อให้ระลีระลีอ้ายงงตึกจังอีดไอ้ออแต่กูคลายยิงจ้ะจ้ะចាំខ្ញុំសុខចិត្តសុខចិត្តខ្ញុំអត់មានបានទេជីវភាពអត់មានទូធាវណាមកគប់មកក្រន់ចឹងសុខចិត្តទាញវាងងអពុកឯងអពុកសុំណាស់ណាគ្រូចូលវាស្គាល់ខ្ញុំដូចបួនឆ្នាំមិនដឹងចរិតខ្ញុំយ៉ាងម៉េចថាណាគ្រូថាជួយធ្វើសង្គ្រោះទៅថាសັບមេកដាតលីចឹងណាជួយទៅដល់គេទុកដែរថាអត់អីចឹងអត់វាគេមួយប្អូនខ្ញុំក្នុងទូណាហើយខ្ញុំខំបង្រៀនវាមកមិននៅខ្ញុំមកទឹកវាបានចិត្ត3បតហើយខ្ញុំមានកន្លះនេះខ្ញុំជាប់ហាត់អើចង់ខំចាក៏មកដល់បងមានវិញទៅហ្នឹងហត់តែហាក់ណាអូនតែបងអត់ចេះបានមកដល់ឆ្អឹងស្រាប់ចាតែតែគ្រឿងទឹកអោគីទៅផ្សារយើងអត់ត្រូវមាត់យើងទៅផ្សារហត់ទៅផ្សារនេះទៅកញ្ញាមកទៅធូរដល់ឆ្អឹងណាបើតែធាក់ខ្លួនឯងដួលបណ្ដាខ្ញុំណាខំឲ្យលឿនមកហាត់រឿងដាច់បរិញ្ញាបត្រងាយទៀតណាហើយគេអត់ខ្ញុំចិត្តខ្ញុំចិត្តឆ្ងល់ថាចុះឲ្យសាលាទាំងនោះមិនព្រមរៀនបុរាណគិតទៅហោរីមហោរីសម្រាប់បុរាណនេះបរាមជើណាអូនខ្ញុំស្រងបានតិចផងហ្នឹងណាខ្ញុំស្រងតិចផងបើថាគេគាត់មានជើអូជើមកព្រឹងឆែកអស់ហើយគាត់ជើគាត់ទុកកូពីដែរចាអត់កូពីព្រឹងឆែកចាប់គាត់អស់លីងខ្ញុំទាំងកូពីទាំងអីចាអស់លីងទាំងអាស៊ីនទាំងកូពីចាឥឡូវគាត់សុំឥឡូវគាត់សុំខ្ញុំវិញទេខ្ញុំគាត់សុំខ្ញុំវិញទេថាម៉ែខ្ញុំមានប៉ុណ្ណឹងខ្ញុំយកមកមកប៉ុណ្ណឹងតែនៅសភៅខ្ញុំសភៅទៀតនឹងវលីចាខ្ញុំទៅដាក់នឹងវលីចាហើយមានការអីអស់មករៀនហ្នឹងតាចាហ្នឹងអូនមកសិនជិះបត់នេះគិតជិះបត់ភ្លេងមហោរីច្រើនបត់ហ្នឹងខ្ញុំស្រងនេះច្រើនណាចាតែយកអត់ចង់ចែកមានឡាស់បត់អត់ចេះច្រើនណាចែកតែណាចេះបត់ទាំងអស់ទៅចាំអូបត់ទាំងអស់ហ្នឹងមានតែភ្លេងទេអ្នកភ្លេងហ្នឹងចេះអ្នកភ្លេងចេះហ៎ចាអូតាមគ្រូក៏ចេះណាតាមគ្រូចេះចេះមានឡាយណាឆ្លក់ឲ្យឡាយណាខ្ញុំចេះក៏អត់ចេះដែរហ្នឹងហើយមិនបាត់អើរៀមកែហ៎បាត់អើឈុំដងណៃឈុំដងណៃមានពីនោះឲ្យឈៀងព្រោះថាអញភ្លេចបាត់ហើយភ្លេចហ្នឹងផ្ទុំគុំភ្លេចបាត់ហើយខ្ញុំនៅចាំហ្នឹងព្រោះខ្ញុំឆ្លាញ់បាត់ហ្នឹងយៀតអើយៀតណាអើយប្រពៀតណាតតអើអងអងក្លាយអើអើយអើងអើអើងអើយព្រៃព្រឹកអើសាអើងអើអើងអើអើងអើងអើយគុនអើណានីអើងអើអើយដេដាំងអើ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 
ច្រើនពេកញ៉ាប្រៃអងអអអងអអងនឹងបាត់ឈុំដល់ណៃក្នុងរឿងរាមកេរ្តិ៍កន្លែងណាកន្លែងអឺអឺរៀមអ្នកជុកអ្នកដៅទៀតព្រៃអូចាដៅយកដៃយកឈុតមកលេងទេអត់ដែរអត់ដែរសោះនេះខ្ញុំចាំពីសង្គមតាខ្ញុំចាំពីសង្គមចាអឺបាត់ជឿអ្នកបាត់មើលត្រឹមគាត់បាត់ប៉ុណ្្នឹងជាមួយដល់ខ្ញុំទេអស់ទៀតអស់នេះសល់និយាយបានប្រឡងនេះគេដូចថាគេស្រងគឺខំហកឲ្យលឺមកធ្វើនេះមិនទុកឯកសារបើតាមថាយើងគេអត់រវល់ទេនេះអត់ដែរមើលគិតគាត់បាត់502បាត់តាមខ្ញុំដល់100ផងតែតាបាត់អស់នេះ400តាណាហើយណាគិតមើលគាត់ខ្សាច់នេះខ្ញុំស្រងពីចា500ជាងហើយគាត់ដល់បាត់លខោខ្ញុំស្រងខ្ញុំចេះហ្នឹងអានេះបាត់កោនអីហើយបាត់មហោរីតែ500បាត់ហ្នឹងបាត់អីបាត់ទាំងលខោនទាំងមហោរីចាំសាច់ភ្លេងចាសាច់ភ្លេង500ពីរបាត់ហ្នឹងគាត់គាត់ចេះបានតែដល់100ខ្ញុំមកខ្លួនចង់ឲ្យមុនទៅអស់ចាំមើលនឹងយ៉ាងណាយ៉ាងណីទៅមើលខ្ញុំស្ដាយណាចាបាត់ច្រើនណាបាត់ច្រើនណាស់ណាចាំមើលអឺតាមខ្ញុំក៏ខ្ញុំនេះអញសើបាត់ខ្ញុំនឹកឃើញណា31 នេះ31 31បូកទាំងណាម31បូកនឹង47ឃើញតែបាន78ណាតែនឹងប្រហែលបាត់អាចគាត់ចូលហើយយើងបូកទៅបើខំ100បានដែរបាន100ព្រឹងព្រឹងហើយសោះបានបងខំព្រឹងទៀតណាចាចាបានដល់100យ៉ាងអានេះខ្លាំងខ្លាំងឲ្យយកអត់តចេញមែនទេភ្លេចបាត់ណាភ្លេចបាត់ចូលវាចំណងតាំងពីសម្លាញ់ធានុហប់ជានោះហ្នឹងអត់យើងខានជើងវាកប់បាត់ទៅណាហើយម្ដងមិនជើងថតទុកទៅហ្មងឥឡូវពុកយាយមកឥឡូវថាឥឡូវយើងឃើញមកយើងថតពីរនាក់ថតទុកឯកសារខ្លួនឯងចឹងមកអីយើងគ្រាន់ទុកឲ្យសិនវាហាត់តណាចាមានអញ្ចឹងទេចាមានតែអញ្ចឹងទេចាបានសងចង់ទុកឲ្យកូនខ្មែរគ្រួយចាមានវាលេងកើតហើយអូយមើលបាត់ឡើងតែខ្ញុំពងៀនវាបានចប់មកមកទឹកងាមវាបានអត់ហ្នឹងបាត់វាគ្លិកគ្លាក់ច្រើនទៅពងៀនវាមកកង់ទៅទៅយើងកែយើងព្រឹងណានេះខុសហើយកែដូចខ្ញុំកែជាមួយបងជឹងហ្នឹងអត់ទៅយូរទៅវាជើងបានល្អតែទៅផាត់តទៀតចាមកវាព្រមពងកកូនពីអ្នកហ្នឹងវាសើព្រមពងកមកវាព្រោះតែខំតាមឯនេះខ្ញុំຫາអស់ជិះស្រីអស់ព្រមពងកមកខ្ញុំខំຫາអស់ហើយអស់បានវាសម្លេងយកមកតាមហ្នឹងហើយការដូចគ្រូយើងចាស់អស់ហើយបើយើងមិនព្រឹងបដោះក្មេងៗទៅទៀតទេអស់ហើយហើយឥឡូវកណៈទីសាស្ត្របាក់ហ្នឹងចាបដោះបដានឹងអស់ចាបើសិនជាអង្គការណាគេថាឥឡូវហ្នឹងគេបង្កើតអង្គការហ្នឹងយកគ្រូពង្រៀនខ្ញុំសុខទឹកទៅពង្រៀនអស់តែកូនខ្មែរពិតគាត់រៀនណាដើម្បីបន្តវិញទៅក្រោយទៀតចាសសូមអរគុណចាអរគុណបងអ្នកហើយ